ងអស់គ្នាខ្ញុំឈ្មោះសេថៃជាអតីតនិស្សិតដែលបានប្រឡងវិជ្ជាជប៉ុននៅ IFL ហើយសប្ដាហ៍ខ្ញុំគឺជានិស្សិតថ្នាក់បណ្ឌិតផ្នែកទំនាក់ទំនងអន្តរជាតិនៅសាកលវិទ្យាល័យកសិកម្មនៃប្រទេសជប៉ុនផងដែរហើយសប្ដាហ៍នេះខ្ញុំក៏ជាប្រធានសមាគមនិស្សិតខ្មែរនៅប្រទេសជប៉ុនអាណត្តិឆ្នាំ2022ផងដែរអញ្ចឹងថ្ងៃនេះខ្ញុំមានកិត្តិយសមែនទែនដែលបានចេញវីដេអូនិយាយអំពីប្រវត្តិនៃការសិក្សាក៏ដូចជាការបន្តការសិក្សានៅប្រទេសជប៉ុនផងដែរខ្ញុំសូមរំលឹកកាលពីឆ្នាំ2013ខ្ញុំបានចូលរៀននៅដែបាតម៉ងភាសាជប៉ុនឆ្នាំទី1នៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញដែបាតម៉ងភាសាជប៉ុននៅ IFL នោះកាលនោះខ្ញុំមកចូលរៀនដែបាតម៉ងភាសាជប៉ុនតាំងពីកម្រិតដំបូងដែលកាលពីឆ្នាំទី1ហ្នឹងគឺខ្ញុំអត់ចេះភាសាជប៉ុនអីទេហើយរហូតមកដល់ឆ្នាំទី3ទើបខ្ញុំបានទទួលឱកាសមកបន្តការសិក្សានៅសាកលវិទ្យាល័យនៅសំយ៉ាហ្នឹងជាសិស្សផ្លាស់ប្ដូរបទពិសោធន៍រយៈពេល1ឆ្នាំនៅក្នុងប្រទេសជប៉ុនហើយពេលនោះហើយជាពេលដែលខ្ញុំអាចមានឱកាសនៅក្នុងការអវកាសភាសាក៏ដូចជាការស្វែងយល់ពីវប្បធម៌នៅប្រទេសជប៉ុនក៏ដូចជាទលានពលរដ្ឋជប៉ុនកាន់តែច្រើនផងដែរហើយសប្ដាហ៍នេះផងដែរខ្ញុំក៏នៅតែបន្តថ្នាក់បណ្ឌិតផ្នែកទំនាក់ទំនងអន្តរជាតិនៅសាកលវិទ្យាល័យជំនាញដែលយើងរៀនជាភាសាជប៉ុនអញ្ចឹងខ្ញុំសូមរំលឹកទៅក្រោយបន្តិចដូចជាអំពីការបន្តការសិក្សានៅ Department ភាសាជប៉ុនដោយសារតែការដែលយើងចូលរៀននៅទីនេះគឺយើងមានឱកាសច្រើននៅក្នុងការជ្រាបយកចំណេះដឹងផ្នែកភាសាជប៉ុនមិនត្រឹមតែផ្នែកភាសាទេទាំងផ្នែកលោកវប្បធម៌ក៏ដូចជាទំនាក់ទំនងធ្វើការនៅក្រុមហ៊ុនជប៉ុនផងដែរអញ្ចឹងនៅ Department យើងគឺយើងមានឱកាសច្រើននៅក្នុងការស្វែងយកអាហារូបករណ៍មកជាលក្ខណៈសិស្ស exchange រយៈពេល1ឆ្នាំឬក៏មកបន្តការសិក្សាក្រោយឧត្តមសិក្សានៅពេលដែលយើងចប់បញ្ញាបត្រនៅទីនោះផងដែរអញ្ចឹងកាលពីឆ្នាំ2016ពេលនោះខ្ញុំចប់ឆ្នាំទី3ដោយយើងប្រគពបច្ចេកនៅក្នុងDepartment យើងបានទទួលល្អយើងនឹងមានឱកាសមកបន្តការសិក្សារយៈពេល1ឆ្នាំនៅប្រទេសជប៉ុនផងដែរអញ្ចឹងកាលនោះគឺកម្រិតជប៉ុនយើងនៅមានកម្រិតហើយនៅពេលដែលយើងមកដល់ជប៉ុនគឺអ្វីៗទាំងឡាយគឺវាប្លែកអ្វីដែលយើងបានកត់សម្គាល់តែនៅទីនេះទាំងការស្នាក់នៅដមនៅសាកលវិទ្យាល័យហ្នឹងហើយអតីតស្ថានភាពរបស់សាលាហ្នឹងក៏ស្អាតហើយតម្លៃក៏សមរម្យហើយបរិយាកាសនៃការរស់នៅទីនេះជាទូទៅបរិយាកាសនៅក្នុងសាលាគឺវាច្រើនគឺគេអាចជិះកង់ដល់មជ្ឈបាយជិះកង់ទៅដំណើរអីចឹងទៅហើយនឹងអ្វីផ្សេងៗទៀតច្រើនក៏ប៉ុន្តែអ្វីដែលយើងអាចទទួលបានផ្លៃនោះគឺដោយសារតែយើងបានទីនៃប្រព័ន្ធមកស្រាប់អញ្ចឹងម្ដងទីនេះគឺយើងអបស្រ័យទៅតងបានទៅទូទៅប្រព័ន្ធហ្នឹងប៉ុន្តែវាងាយនឹងឲ្យយើងឈានទៅរកខ្សែតំណងល្អជាមួយនឹងជនជាតិជប៉ុនផងដែរចំពោះបាតុមងភាសាជប៉ុនតាមការសង្កេតរបស់ខ្ញុំគឺខ្ញុំឃើញថាការបណ្ដុះបណ្ដាលដោយសាស្ត្រាចារ្យនៅទីនេះគឺគាត់មានកម្រិតនៃការអប់រំភាសាជប៉ុនរបស់យើងបានច្រើនហើយព្រមទាំងបានជួយពន្យល់អំពីវិធីក៏ដូចជាបទពិសោធន៍ក្នុងការសង្កេតការផងដែរអញ្ចឹងនៅពេលដែលយើងមកដល់ប្រទេសជប៉ុនអ្នកនាងមិនត្រឹមតែរៀនផ្នែកភាសានោះទេអ្នកនាងក៏អាចទទួលយកបាននៅការស្វែងយល់អំពីវិធីក៏ដូចជារបៀបធ្វើការនៅក្នុងប្រទេសជប៉ុនផងដែរជាក់ស្ដែងអ្នកនាងមកដល់នឹងផ្លែកដែលសារតែនៅទីនេះភាគច្រើនក្រៅពីមជ្ឈបាយគឺដំណើរដោយរថភ្លើងឬក៏ឡានក្រុងគឺជាទូទៅជាប្រវត្តិទីនឹងឬក៏សាសនៅទីនេះជាច្រើនគាត់ទៅមជ្ឈបាយដោយកង់ហើយទៅនៅទីនោះគាត់ប្រើប្រាស់រថភ្លើងទៅហើយសម្រាប់ខ្ញុំនៅប្រទេសជប៉ុនអ្វីដែលខ្ញុំជួបចិត្តនៅស្លាញ់នេះគឺដំណើរនៅប្រទេសជប៉ុនគឺមានរដូវហើយយើងអាចដើរលេងទាំងក្នុងរដូវនឹងបានទាំងរដូវការីជាផ្សេងរដូវការីគឺជារដូវដែលយើងអាចមើលឃើញនៅការសក្ការៈដែលស្រស់ស្អាតមែនទែនហើយបន្តមកទៀតយើងក៏អាចដើរលេងនៅរដូវក្តៅទៅលេងតំបន់សមុទ្រនៅប្រទេសជប៉ុនរដូវជាជ្រុកក៏យើងអាចទៅលេងនៅតំបន់អង្គរចំណែករដូវឬក៏រដូវជាក់យើងអាចទៅលេងជិះស្គីឬក៏ទៅក្រៅជាដើមអញ្ចឹងសម្រាប់អ្នកដែលគាត់មកបន្តការសិក្សារយៈពេល1ឆ្នាំនៅសាកលវិទ្យាល័យមិនថាសាកលវិទ្យាល័យណាផ្សេងសាកលវិទ្យាល័យសិក្សាក្តៅគឺយើងគឺមានឱកាសនៅក្នុងការស្វែងយល់ក៏ដូចជាស្វែងយល់តំបន់សោតនៅក្នុងប្រទេសជប៉ុនផងដែរពោះការសិក្សានៅសាកលវិទ្យាល័យការដែលខ្ញុំមកជាសិស្សឆែងរយៈពេល1ឆ្នាំនោះគឺថាក្រៅពីការរៀនភាសាជប៉ុនគឺយើងមានកម្មវិធីផ្សេងៗដូចជាកម្មវិធីផ្លាស់ប្ដូរបទពិសោធន៍កម្មវិធីផ្លាស់ប្ដូរវប្បធម៌កម្មវិធីសម្ដែងវប្បធម៌ក៏ដូចជាកម្មវិធីដើរលេងជាដើមទាំងដែរអញ្ចឹងនៅពេលហ្នឹងគឺខ្ញុំស្នាក់នៅដមហ្នឹងគឺយើងមានចំណោទជាតិសាសមានជំនឿដែលមកពីអឺរ៉ុបមានមកពីកូរ៉េមកពីចិនជាដើមយើងរស់នៅជុំគ្នាអញ្ចឹងការប្រស័យតតងជាភាសាជប៉ុនហើយអ្នកខ្លះក៏គាត់ចេះតិចតួចគាត់អាចនិយាយសង្ឃលេប៉ុន្តែជាទូទៅគឺតម្រូវឲ្យប្រើប្រាស់ភាសាជប៉ុនហើយរយៈពេល1ឆ្នាំនោះគឺយើងទទួលបានបទពិសោធន៍ច្រើនដែលយើងស្មានមិនដល់ថាការដែលមករៀនរយៈពេល1ឆ្នាំនេះគឺវាបានផ្ដល់មកជាច្រើនដល់ខ្ញុំនៅពេលនេះផងដែរសម្រាប់ខ្ញុំការដែលមករៀននៅនេះថ្នាក់អនុបណ្ឌិតឬក៏កម្មបណ្ឌិតគឺខ្ញុំបានទទួលអាហារូបករណ៍ពីបាតុមងភាសាជប៉ុននៅពេលនោះគឺខ្ញុំចប់ពីថ្នាក់ដូបទពិសោធន៍រយៈពេល1ឆ្នាំនៅប្រទេសជប៉ុនត្រឡប់ទៅប
ចប់ឆ្នាំទី4របស់ខ្ញុំនៅសាលាខ្មែរវិញកាលនោះគឺខ្ញុំរៀនបញ្ញាបត្រដល់5ឆ្នាំប្រសាតែពេលដែលខ្ញុំចប់ឆ្នាំទី3ខ្ញុំទទួលបានឱកាសមកបកប្រែអក្សរយកពេល1ឆ្នាំអញ្ចឹងខ្ញុំទទួលបញ្ញាបត្រខ្ញុំនៅសាលាខ្មែរយកពេល1ឆ្នាំហើយអញ្ចឹងខ្ញុំត្រូវរៀនចប់បទវិភាគយកពេល1ឆ្នាំប៉ុន្តែដោយសារតែខ្ញុំមកតកអាសានៅទីនេះហើយនៅពេលនោះគឺនៅឆ្នាំទី4ហ្នឹងគឺនៅរបស់ថ្មងគឺយើងមានអាហារូបករណ៍មួយដែលគេហៅថាកាយមកជាគីនឹងដែលគាត់បានផ្ដល់អាហារូបករណ៍ឲ្យសម្រាប់អ្នកដែលគាត់ចប់ពីរបស់ថ្មងភាសាជប៉ុនយើងនោះមានឱកាសមកបន្តឋានៈដិតម្នាក់ប៉ុន្តែឥឡូវនេះលើថាមានរហូតដល់2នាក់ក៏ប៉ុន្តែពេលនោះគឺយើងអាចប្រគល់ចែកយកអាហារូបករណ៍មួយនឹងបានផងដែរអញ្ចឹងអ្នកនរគ្នាក៏អាចមានឱកាសនឹងផងដែរYou just let me know, sunny Indonesia.